សួស្តីលោកលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយសរពិសីដំណាំកសិផលខ្មែរសំខាន់ៗសម្រាប់នាំចេញបានថ្លៃនិងពិបាកនាំចេញ ភាគីវៀតណាមស្នើកម្ពុជាជំរុញការបោះបង្គោលព្រំដែនដែលនៅសេសសល់គណៈបកប្រឆាំងថាការបោះឆ្នោតក្រុមសិក្សាខុំសង្កាត់មិនទាន់បំពេញលក្ខខណ្ឌពេញលេញតាមគោលការណ៍សេរីនិងត្រឹមត្រូវចិនសកម្មជនប្រឆាំងជាជាលោកភីណូបាសារភាពបានសេរីប្រៀបបានសេរីភាពឬសុខភាពលោកប្រធានរបស់បារាំងម៉ាក្រុងបានថ្លែងថាបារាំងនៅតែត្រូវការចំហថាដែនដីគីមេគឺជាដែនដីរបស់អ៊ុយក្រែន ដំណាំកសិផលរមិនម្រេចពោតដំឡូងមីកៅស៊ូជាដើមបានធ្លាក់ថ្លៃនិងគ្មានទីផ្សារនាំចេញក្នុងនោះដំណាំដំឡូងមីស្រស់ត្រូវបានគេរាយការណ៍មកថាធ្លាក់ថ្លៃអាក្រក់បំផុតមិនធ្លាប់មានដល់ក្នុង1គីឡូធ្លាក់ចុះមកនៅត្រឹម100រៀលទន្ទឹមនឹងការធ្លាក់ថ្លៃនេះក្រសួងកសិកម្មបានអះអាងពីវិធានការដែលអាចជួយសង្គ្រោះបានទាន់ពេលវេលាយើងស្ដាប់អេគីមហុង អ្នកនាំពាក្យក្រសួងកសិកម្មលោកឡាវរស្មីពន្យល់ថាមូលហេតុដែលនាំឲ្យដំណាំកសិផលទាំងនេះធ្លាក់ថ្លៃដោយសារតែការនាំចេញទៅក្រៅប្រទេសមិនទាន់វិចខ្ចប់ត្រឹមត្រូវតាមស្តង់ដារដែលបានកំណត់អ្វីដែលជាស្តង់ដារនោះគឺការដាំដុះទទួលបានការទទួលស្គាល់គ្មានប្រើប្រាស់សារជាតិគីមីប្រើតែជីធម្មជាតិជាក់ស្ដែងតម្លៃម្រេចនៅកម្ពុជាដែលជាទំនិញសម្គាល់ភូមិសាស្ត្រតម្លៃគឺនៅថេរដដែលតែផ្ទុយទៅវិញតម្លៃម្រេចនៅត្បូ
ចំណែកតម្លៃដំឡូងមីបច្ចុប្បន្នមួយតោនស្ថិតនៅក្នុងតម្លៃ១០០ដុល្លារដែលមុននេះបន្តិចចន្លោះខែ៤ទៅខែ៥កៅស៊ូមានតម្លៃជិត២០០០ដុល្លារក្នុងមួយតោននេះបណ្ដាលមកពីការនាំចេញទៅក្រៅប្រទេសលើតម្រូវការចំណែកតម្លៃដំឡូងមីស្រស់បានធ្លាក់ចុះអាក្រក់មិនធ្លាប់មានក្នុងមួយគីឡូក្រាម១០០រៀលប្រឈមបញ្ហានេះកសិករខ្លះបានបន្ថយការដាំដំឡូងមីជាបណ្ដាបណ្ដាហើយអ្នកខ្លះទៀតធ្វើចំណាក់ស្រុកទៅរកការងារធ្វើន
តែត្រូវប៉ាន់សម្រាប់ដំណើរការក្នុងស្រុកព្រោះរងចាក់ផលិតចំណីសัตว์ក្នុងស្រុកបានប្រមូលទិញតែយន្តការក៏បានតាមជំហររបស់ក្រសួងកសិកម្មការធ្លាក់ថ្លៃនេះក្រសួងនៅតែសង្គ្រោះតាន់ពេលវេលាតាមរយៈការរកទីផ្សារអន្តរជាតិក្នុងការលក់ផលិតផលកសិកម្មនេះតាមរយៈការវេចខ្ចប់នានាដែលគេចង់បាន ចំណូលពីអនុផលប្រៃឈើក្នុងខោសុភីទទួលបានទឹកប្រាក់ជាង7ពាន់លានរៀលស្មើជិត2លានដុល្លារសហរដ្ឋអាមេរិកនេះបើតាមរបាយការណ៍របស់ក្រសួងកសិកម្មទោះបីជារដ្ឋទទួលបានចំណូលពីវិស័យប្រៃឈើជិត2លានដុល្លារក្នុងខោសុភីក៏ដោយប៉ុន្តែរបាយការណ៍ដដែលក៏បានបង្ហាញថាមានចំនួនហកសមួយករណីដោយបញ្ជូនទៅតុលាការចំនួន23ករណីនិងពិន័យចំនួន38ករណី បន្ទាប់ពីទស្សនកិច្ចរយៈពេលមួយសប្តាហ៍នៅប្រទេសឡាវនិងវៀតណាមលោកហេងសំរិនប្រធានរដ្ឋសភាកម្ពុជាបានមកដល់ប្រទេសវិញហើយដែលនាំមកនូវលទ្ធផលជាច្រើនជាមួយភាគីឡាវរដ្ឋសភាឡាវបានស្នើដល់កម្ពុជាជួយគាំទ្ររដ្ឋសភាឡាវធ្វើជាអនុប្រធានសភានយោបាយភាសាបារាំងនៅក្នុងជំនួបជាមួយប្រធានរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានរដ្ឋភាគីឡាវសម្ដែងចេតនាចង់ឲ្យកម្ពុជាជំរុញការអនុវត្តកិច្ចព្រមព្រៀងកម្
ក្រៅពីពិភាក្សាពីចំណងតាក់ទងស្អិតរមួតដូចជាប្រទេសឡាវដែរបញ្ហាព្រំដែនសន្តិសុខសម្រាប់ធ្នាប់តាមព្រំដែនក៏ត្រូវលើកឡើងផងដែរលោកលេងពេញលងអ្នកនាំពាក្យរដ្ឋសភាជាតិថ្លែងប្រាប់អ្នកកសាថា ในขนมกาบินนึกสำเร็จลงเวทีกีโดยเดินทางนั้นคือที่มวยเรื่องที่เวียดนามเกี่ยวกับมีน้องจังเอาจำเพี้ยจุ่มรุ่งเต็กปรุงเรียนนั้นเย็นครับแต่มาทัวร์ท้ายจุ่มมวยนั้นที่เวียดนามแต่คำที่จดมือเวียดนามเกี่ยวกับมาจังเอาจุ่มรุ่งกาบบังคับคนนั้นเอาชับให้ชับรุ่งเพื่อเลยบ้านปัจจุบันเทโรย์ให้สมบัติของตัวจับไปให้ให้จอดในข้าเลือกไอ้กระซ่าได้เลยเด็กเจ้ากาบบังคับนั้นจุ่มมือจีมวย ไอ้ยี่ปัวเนี่ยปัญหาพรมแดนนั่นเองแท้ๆนั่นคือกิจการสมัยกิจกรรมเชียร์โจทย์จากนี้เราไม่ต้องใช้วันสั่งฉะนั้นเมื่อยึดติดตามสัญญาบริษัทนั้นที่จับวางพรมแดนไว้ปันจะเชื่อมต่อถือไว้ใช้ใช่ไหม
nick bạch hà from nam hay bạch hà đất tiết việt nam của bạn đất đất hà sông oi xuyên phi thần phí nè sạc ca nghĩa đọc sai bạn có nữ bạch hà sản xuất nam from nam sản xuất chẳng dễ tham yên phụ rực quân cho bác hai miến ăn cầm với thôi cho bác mà sẽ làm sản đá nữa hà sông oi nhận được tour có trai sản xuất nơi cam kiên việt nam sạc ca nghĩa hay nè đọc sai ạ ca nghĩa bạn có hay ông phi rương phục lợi ทุกเลยในทางกรุงนานิที่เวียดนามในการเกี่ยวกับไอพีเอฟไทยเนี่ยจุดหนึ่งนั่นคือให้นั่นแหละช่วยยังไงบ้านไอพีเอฟเนี่ยมันคือในขนมจุ่มนุ่มจุ่มมวยนั่นประเทศรัสเซียเวียดนามแต่โดยที่จุ่มนุ่มอยู่รอบใกล้เนี่ยจะได้ในการฝากเวียดนามที่บ้านในแคลนน็อกคนเกี่ยวกับประมาณสักคำเกี่ยวประมาณสักในตัวความใส่นุ่มแต่โดยที่ประมาณสักไหนได้กินเยอะฮะบ้าน ช่วยอุปถัมภ์เวียดนามอย่างจะรับอย่างตรงเทในขนมบกไฮต่อสู้รบเก็บบ่อนสถานการณ์คงโซลกัมพูชีประจำแคดสากาประเทศไทยกำปองสไฟโรคเมทิวิสปะจัดช่วยการปิดได้นั่งจุ่มล้นอัญญาท่อแบบบอลไทยเอาผลเลือดดำเนินการกับได้จมพัวปลกอกไม้จุ่มลงตำปีเนี้ยได้เติร์บบ้านอัญญาท่อไทยจับคุ้มในขนมปนตินีเกียแคดปราจีบุรีการปีทไงตีปรำใบมิถุนาปุกเกตระบันจับครูบิบัตโจมกทวยแก้จีกรรมกรสำนองครอบประเทศไทยได้ปุ่มเป็นบ้านอัญญาการเงิน ตนนิสทานะแก่คงเซลก็กำปองสายแก้จมูกถากายไทยดำใบรอกวิธีที่ในครูนปลกอกขมายดังนุ๊กเอาชัดในกระคมผ่องแดนในบัตรตามจะกระประกาศปอดมีดอกมกระสุ่งกาบรเตกัมพูชีจอดทั้งไงที่มาให้ปรำปีมุดมิถุนานี ថ្ងៃនេះគឺជាទវិលំនៅឋានថ្មីប្រមាណជា80,000ដែលកិច្ចជាមជ្ឈមប្រមាណជាប្រមាណមួយដំណើរឋានក្នុងមួយឆ្នាំមួយឆ្នាំចំណាយចំនួនពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញនិងការឡើងពីជាង4លានអ្នកទៅជាង7លានអ្នកនៅក្នុងឆ្នាំ2030សូមស្ដាប់ប្រសាសន៍របស់លោករដ្ឋមន្ត្រីជាសភារដែលរៀបចំចុះដែរហើយយល់ដំ ตามการศึกษาของปีกรอบการหยุดใส่อาคิวอตีกรงในการปฏิบัติเคยไทยจำนวนประชาชนรวมในขนมเรียนที่ผมไปนั่งปีประชุมชวนขนมฉลามปีปอนระบุนมีจำนวนปูนเลียนกันหลายสมานหนึ่งมาเพย์กับเปิลเพียร้อยหนึ่งบัตรต่อการเล่นของปีเบี้ยไก่สับปีเลียนเนี่ยสมานหนึ่งใส่สับปูนเพียร้อยในฉลามปีปอนสามสิบ ต้นในนี้บ้านประเทศไทยสำหรับระยะเวลาประมาณปีฉน้ำปีฉน้ำปีปอนด์ประมาณดอกปีปอนด์สามสิบดำเนินการดำเนินการสำหรับในขนมเรียนปีกลมเป็นหนึ่งปีประจุชวนเมียนประมาณ80,000ในฐานแต่ก็ชื่อมาชุ่มดำเนินการประมาณ50,000ในฐานขนมหัวฉน้ำชลายตอบหนึ่งดำเนินการดีกระทรวงบ้านในกำปองสกัมอันดับวัดในโกนโยบายเชียร์แสดงอย่างปีดำเนินการสามจอบ ตัวหนึ่งกู้นโยบายเชียร์แสดงปีการเรียกจอมแดนใดดังใบจำรุ่งหนึ่งกองโตรดอกการอาชีวะลำเลยแทนครุฑประเภทพิเศษลำเลยแทนแต่เมียนตำไรซอมรุ่งจูนมันไรสกาตองกำนันดาบุตรนั่งไปเชื่อชนแต่เมียนพระจำนวนมัดชุ่มพระจำนวนเยียบนั่งจนเงี่ยรุ่งกรุ๊ดดังใบตเนียกาอาชีวะประกอบแต่ดอยสมัครพอ ส่งบัญชีอาณาธานในทางนี้กระทรวงด้านใดในองค์การลำเนินแทนมาโดยชีดอันตรายเชียร์ประจำตำบลอาซีปาซิฟิกบ้านเฟอร์ไวติกาจูเจปิเพียแซกนี้ปีสลุมเนื้อแทนในสุนทากีอังแจกองตุนองตาลหายประจำระบายการระบอองแกแข่งสลุมเนื้อแทนปรอดเนื้อที่กรมพรมเป็นเงียบประมาณดับบุญเหมือนเนี้ยมันต้อนมีลำเนื้อแทนสำรุมหายประมาณจุดดับเลียนเนื้อตัวตามประเทศกัมพูชีดักมีลำเนื้อแทนสำรุม อากิสเนียกัมพูชีในทางนี้มันเจ้าท่ากระดักเพลิงขนมรีดจุดถมเป็นมือเดียจงกรานี้มันแม่นมักปีกตาคว้าเพลินดุตีปูบันดาลมักปีรถจนถมทมระบอกกรมหงส์สำนองบางปักสายเป็นจุนจัดจารันได้เป็นตังช่วงกำเนิดกบูอากิสเนียกัมพูชีบันเจ้าแท้เปะป้อนจมูกรถจนถมทมระบอกกรมหงส์สำนองได้บางบ่อปักสายเป็นจุนกำเนิดกบูนี้จุนเนียอากิสเนียกัมพูชีบันเจ้าแท้เปะป้อนจมูกรถจนถมทมระบอกกรมหงส์สำนองได้บางบ่อปักสายเป็นจุนกำเนิดกบูนี้จุนเนียอากิสเนียกัมพูชีบันเจ้าแท้เปะป้
ចំពោះជោគជ័យនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីពេលថ្មីៗនេះការលើកឡើងយ៉ាងដូចនេះធ្វើឡើងនៅក្នុងជុំនិព្វិតផ្សាយជាមួយការងារជាមួយលោកហ៊ុនសែនកាលពីម្សិលមិញក្រៅពីនេះភាគីទាំងពីរក៏បានពិភាក្សាគ្នាពីទំនាក់ទំនងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងកម្ពុជាអតិភិបនៃការអភិវឌ្ឍសិទ្ធិមនុស្សនិងបញ្ហាដទៃទៀតដែលមានសារៈសំខាន់សម្រាប់ទំនាក់ទំនងកម្ពុជាអាមេរិកនេះបើតាម
ជាការកត់សម្គាល់ចំនួនខាងលើនេះគឺជាចំនួនដល់កម្រមួយរវាងស្ថានទូតអាមេរិកនិងលោករដ្ឋមន្ត្រីហ៊ុនសែនដែលធ្វើឡើងបន្ទាប់ពីការប្រកាសលទ្ធផលផ្លូវការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4 គណៈបក្សសង្គ្រោះជាតិបានថ្លែងថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4កន្លងមកមិនទាន់បានបំពេញលក្ខខណ្ឌពេញលេញតាមគោលការណ៍នៃការបោះឆ្នោតដោយសេរីត្រឹមត្រូវដោយយុត្តិធម៌ទោះបីជាការរៀបចំបញ្ជីឈ្មោះអ្នកបោះឆ្នោតការចុះបញ្ជីបោះឆ្នោតការចុះបញ្ជីបេក្ខជនគណៈបដិយោបាយមានលក្ខណៈល្អប្រសើរនៅវិជ្ជមានជាងមុនក៏ដោយហេងឧត្តមរីកា ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថ្ងៃទី 26មិថុនាគណៈបក្សសង្គ្រោះជាតិបានហៅហេតុការណ៍សំខាន់ៗសេចក្តីទៀតខុសពីការលើកឡើងខាងលើថាបានធ្វើឲ្យប៉ះពាល់ទៅដល់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4នេះហេតុការណ៍ទាំងនោះរួមមានការគាបសង្កត់គណៈបក្សសង្គ្រោះជាតិការរៀបរៀងអតីតប្រធានគណៈបក្សប្រឆាំងមិនឲ្យវិលចូលស្រុកវិញដើម្បីចូលរួមប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតការវាយដំអ្នកតំណាងរាស្
ការរៀបមន្ត្រីកោចបមន្ត្រីសិទ្ធិមនុស្សអ្នកវិភាកនយោបាយនិងសង្គមការប្រាស្រ័យវោហាសាស្ត្របំផិតបំភ័យរបស់អ្នកនយោបាយមួយចំនួនទាំងអស់នេះត្រូវបានគណៈបកប្រឆាំងលើកឡើងនៅក្នុងអំឡុងពេលមុនការបោះឆ្នោតដោយឡែកសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិក៏បានលើកឡើងដែរថាបរិយាកាសឃោសនាបោះឆ្នោតនៅថ្ងៃបោះឆ្នោតថ្ងៃរាប់សន្លឹកឆ្នោតការដោះស្រាយពាក្យបណ្ដឹងដែលក្នុងនោះរួមមានការរើសអើងទីតាំងឃោស
ដោយសារការរាប់សំណាក់ឆ្នោតទីផងសេចក្តីថ្លែងការណ៍មានកម្រាស់3ទំព័រនេះក៏បានអំពាវនាវទៅដល់កោជបក៏ដូចជាអាញាធម៌មានសមត្ថកិច្ចនិងគ្រប់ភាគីពាក់ព័ន្ធទាំងឡាយធ្វើការកែលម្អភាពមិនប្រក្រតីនៅក្នុងដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដោយដែលមានចែងខាងលើនេះដើម្បីឲ្យការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំក្រោយឆ្នាំ2018ខាងមុខប្រព្រឹត្តទៅដោយសេរី ត្រឹមត្រូវយុតិធធ្លាប់បញ្ចាំងពីឆន្ទៈពិតប្រកបរបស់ប្រជាពលរដ្ឋខ្មែរបន្ទាប់ពីគណៈបកសង្គ្រោះជាតិចេញសេចក្តីថ្លែងការណ៍ចាត់ទុកថាការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4មិនទាន់បំពេញលក្ខខណ្ឌពេញលេញតាមគោលការណ៍សេរីត្រឹមត្រូវនឹងយុតិធធ្លានោះសមាគមទទួលទូកម្ពុជានៅគណៈបកប្រជាជនកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ច្រានចោលការលើកឡើងនេះដោយចាត់ទុកថាការលើកឡើងរបស់បកសង្គ្រោះជាតិគឺជាការមុខបង្ក
ដែលគឺមិនមែនជាកម្មសិទ្ធិរបស់បដ្ឋនៈបដ្ឋនយោបាយណាមួយឡើយសមាគមទទួលកម្ពុជាបញ្ជាក់ទៀតថាស្ថានីយ៍ទទួលឯកជននានាមានសិទ្ធិពេញលេញដល់ឯករាជ្យក្នុងការជួលមកផ្សាយឲ្យគណៈបដ្ឋនយោបាយដែលមានលទ្ធភាពជួលមកផ្សាយចំណែកឯគណៈបដ្ឋប្រជាជនកម្ពុជាវិញអះអាងថាប្រព័ន្ធផ្សព្វផ្សាយឯកជនទាំងអស់បានអនុវត្តត្រឹមត្រូវតាមច្បាប់និងគោលការណ៍ក្រមសីលធម៌កំណត់ដោយគោលជួបបង ព្រះមហាក្សត្រកម្ពុជាកាលពីថ្ងៃម្សិលមិញបានផ្ញើសារដំណឹងទៅជូនប្រធានប្រតិជនស៊ីជីនពីងខណៈដែលប្រតិជនបានរងគ្រោះដោយសារគ្រោះថ្នាក់ធម្មជាតិបាក់ដីសូមបញ្ជាក់ថាគ្រូបាក់ដីនៅប្រតិជនបានឆក់យកជីវិតមនុស្សជាច្រើនដោយអ្នកនៅក្នុងខេត្តស៊ីឈាន់កាលពីថ្ងៃសៅរ៍សប្តាហ៍មុន គណៈកម្មាធិការប្រយុទ្ធប្រឆាំងប្រតិផលคล้ายๆនៅព្រឹកនេះបានចុះបង្ក្រាបគ្រឿងសម្អាងคล้ายๆដោយបង្កហានិភ័យដល់សុខភាពនិងសុខភាពសង្គមហើយបញ្ជូនទៅរដ្ឋាភិបាលទុកនៅក្រសួងមហាផ្ទៃជាបណ្ដោះអាសន្នបប្រតិបត្តិការបង្ក្រាបនេះធ្វើឡើងនៅភូមិ៤សង្កាត់ទួលស្វាយព្រៃ១ខណ្ឌចំការមុនទីក្រុងភ្នំពេញ យើងផ្ដាមព័ត៌មានអន្តរជាតិនៅប្រទេសចិនលោកឌីស៊ីវពូសកម្មជនប្រឆាំងរដ្ឋអំណាចចិននិងជាជ័យលិភីរង្វាន់នូបែលសន្តិភាពឆ្នាំ2010ត្រូវបានអាជ្ញាធរប៉េកាំងដោះលែងឲ្យមានសេរីភាពកាលពីចុងខែឧសភាដោយមូលហេតុសុខភាពតែព័ត៌មាននេះទើបទម្លាយបញ្ជាក់នៅថ្ងៃទី26/6មិថុនាដោយអង្គការការពារសិទ្ធិមនុស្សជ័យលិភីរង្វាន់នូបែលសន្តិភាពមានជំងឺមហារីកខ្លាំដំណាក់កាលចុងក្រោយសូមស្ដាប់អៀងសុខមិញ ក្រៅពីបានទទួលលទ្ធផលនៃការវិភាគសុខភាពថ្ងៃទី26ឧសភាបានបង្ហាញថាលោកលីសេពូមានជំងឺមហារីកថ្លើមដល់ជាទម្ងន់ដំណាក់កាលចុងក្រោយមកខាងមជ្ឈមណ្ឌលឃុំឃាំងបានសម្រេចដោះលែងសកម្មជនបះបោម្នាក់នេះឲ្យទៅសម្រាកនៅមន្ទីរពេទ្យក្នុងភាគឦសាននៃប្រទេសនេះបើតាមការលម្អិតបន្ថែមរបស់មេធាវីមានអាយុ61ឆ្នាំ
លោកលីសៀវពលត្រូវបានតុលាការចិនកាត់ទោសឱ្យជាប់ពន្ធនាគារ11ឆ្នាំ ពីបទវិធានសាលាតាំងតែពីឆ្នាំ2009មកបន្ទាប់ពីបានចូលរួមតាក់តែងរដ្ឋធម្មនុញ្ញលេខ03ដែលជំរុញឲ្យមានការគោរពសិទ្ធិមនុស្សនិងការធ្វើកំណែទម្រង់នយោបាយតាមលទ្ធិប្រជាធិបតេយ្យដោយរៀបចំឲ្យមានការបោះឆ្នោតនៅចិនរំលាយប្រព័ន្ធនយោបាយបកតែមួយចោលនៅឆ្នាំ1986ក្នុងពេលមានផ្ទុះចលនានិស្សិតនៅទីលានឈានអានមិនលោកលីសៀវពូក៏បានជួលធ្វើអន្តរាគមន៍រហៀនចេញមុខទៅចរចាជំនួយយុវនិស្សិតរួមពាន់អ្នកក្នុងពេលដែលទៅ ហ៊ានហៀបនឹងចូលបង្ក្រាបកាប់បង្ក្រាបបង្ហូរឈាមដែលបណ្ដាលឲ្យនិស្សិតជាច្រើនរយអ្នកបានបាត់បង់ជីវិតឯរូបលោកផ្ទាល់ក៏ត្រូវទទួលទោសជាប់ពន្ធនាគារនិងធ្វើការជាទម្ងន់រយៈពេល3ឆ្នាំពីឆ្នាំ1996ដល់ឆ្នាំ1997ក្រោយការដោះលែងឲ្យមានសេរីភាពបាត់បង់ជាមុខងារសាស្ត្រាចារ្យក៏ប៉ុន្តែលោកលាវសៀវពូនៅតែបន្តដឹកនាំចលនានានាដើម្បីប្រយោជន៍របស់ប្រជាកសិករចិននិងនិស្សិតដែលគេបាត់សេរីភាពមិនឲ្យបញ្ច
ដែលបានសរសេរសៀវភៅដដែលសៀវភៅដែលភាគច្រើនមិនត្រូវអាជ្ញាធរចិនអនុញ្ញាតឲ្យបោះផ្សាយនៅក្នុងប្រទេសឡើយ សកម្មភាពប្រឆាំងជាបន្តបន្ទាប់នេះបានធ្វើឲ្យលោកលីសៀវពូត្រូវគេបញ្ជូនទៅរៀនសូត្រក្នុងរស់នៅក្នុងការខ្លំមើលពីសំណាក់អាជ្ញាធរជនជាតិនិចតែនៅឆ្នាំ2010គណៈកម្មការនូបែលរបស់នូវេសបានសម្រេចប្រគល់ឲ្យលោកលីសៀវពូទទួលជ័យលាភីរង្វាន់នូបែលសន្តិភាពអាជ្ញាធរជនក្រៅក្រោតយ៉ាងខ្លាំងក៏បានចាប់ឃុំឃាំងភារយារបស់លោកនៅក្នុងគេហដ្ឋានតាំងពីពេលនោះមកទល់នឹងថ្ងៃនេះបើទោះបីជាអ្នកស្រីគ្មានជាប់ចោតអ្
ដោយសារលោកលីសៀវពូនិងដោះលែងភារកិច្ចរបស់លោកឯកមេសរីភាពឡើងវិញស្ថានទូតអាមេរិកនៅទីក្រុងប៉េកាំងបានបញ្ជាក់ថាខ្លួនកំពុងធ្វើការប្រម៉ាថរមូព័ត៌មានបន្ថែមអំពីស្ថានភាពច្បាប់និងវិជ្ជាសាស្ត្ររបស់លោកលីបន្ទាប់ពីអាជ្ញាធរបានបញ្ជូនលោកចេញពីមន្ទីរឃុំឃាំងទៅមន្ទីរពេទ្យមួយដែលស្ថិតនៅភាគឦសាននៃប្រទេសចិន នៅក្នុងសន្និសីទសារព័ត៌មានមួយជាមួយប្រធានាធិបតីអ៊ុយក្រែននៅទីក្រុងប៉ារីសលោកអេម៉ានូអែលម៉ាក្រុងបានថ្លែងបញ្ជាក់យ៉ាងមុតមមនៅថ្ងៃច័ន្ទសប្តាហ៍នេះថាប្រទេសបារាំងនៅមិនទទួលស្គាល់ជាដាច់ខាតចំពោះការដុតរុស្ស៊ីកាត់ចុះទឹកដីគ្រីម៉េនៅភាគខាងកើតអ៊ុយក្រែនមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនលោកបេកណាដេតជួនព័ត៌មាននេះ ប្រទេសបារាំងចង់បានឲ្យប្រទេសអ៊ុយក្រែនមានអធិបតេយ្យភាពពេញលិញនៅទូទាំងប្រទេសនេះជាការថ្លែងបញ្ជារបស់ប្រមុខរដ្ឋបារាំងក្រោយបន្ទាប់ពីជំនួបប្រស្រ័យមួយក្នុងរយៈពេលមួយម៉ោងជាមួយប្រមុខរដ្ឋអ៊ុយក្រែនប្រូចេនកូលោកម៉ាក្រុងបានថ្លែងប្រាប់លោកប្រូចេនកូជាថ្មីទៀតអំពីឆន្ទៈរបស់លោកនៅក្នុងការបន្តដំណើរស្វែងរកសន្តិភាពនៅតំបន់ខាងកើតអ៊ុយក្រែននិងចង់បានការជួបពិភាក្សាគ្នាជាចតុភាគីរវាងបារ
ដែលមានអ្នកការខាងរុស្ស៊ីនៅភៀកខាងកើតប្រទេសជាហេតុបណ្ដាលឲ្យមានមនុស្សស្លាប់ជាង10,000នាក់ យុវជនព័ត៌មានអន្តរជាតិនៅប្រទេសឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីរងគ្រោះដោយសារចលនាភេរវកម្មជាថ្មីទៀតដែលក្រុមប្រដាប់អាវុធមានគ្នាពីរនាក់បានកាប់សម្លាប់មន្ត្រីប៉ូលីសម្នាក់នៅខេត្តស៊ូម៉ាត្រាខាងជើងកាលពីថ្ងៃអាទិត្យជនបង្កម្នាក់ត្រូវបានប៉ូលីសបាញ់សម្លាប់ខណៈដែលម្នាក់ទៀតត្រូវបានចាប់ខ្លួនផងដែរសមត្ថកិច្ចឥណ្ឌូនេស៊ីបានបញ្ជាក់ថាពួកគេជាក្រុមដែលមានភក្តីភាពចំពោះក្រុមភេរវ
ដែលបានបង្ហាញពីការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការចាប់ផ្ដើមធ្វើសង្គ្រាមជាហេតុនៅមជ្ឈមបូព៌ាផងដែរ វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់ វិទ្យុបារាំង អន្តរជាតិ RFI ជាបន្តទីនេះលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍ក្នុងវិជាប្រចាំថ្ងៃដែលស៊ីនធ្វើនៅលើកឡើងអំពីអ្នកតាមដាននយោបាយថាការលើកឡើងពីការទៀមទាត់ទឹកដីខ្មែរកម្ពុជាក្រោមអាចធ្វើឲ្យកម្ពុជាមានចលាចលបន្ទាប់មកជានាទីព្រឹត្តិការណ៍ទស្សនព្រឹត្តិការណ៍កម្ពុជារបស់សេចក្ដីណែដែលនៅវិភីអំពីតថាតើទឹកដីខ្មែរកម្ពុជាក្រោមបាត់បង់តាំងពីពេលណែនៅក្នុងនាទីទស្សនវិភពលោកនៅថ្ងៃនេះមកពិសេសនៅមាន
ថ្ងៃនេះគឺជាការរៀបចំជូនដល់អេគីមហុងនិងចង់បញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនៅបានស្ដាប់នាទីអសរសិល្ប៍ខ្មែររបស់វ៉ាន់ឌីកាអ៊ុនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ប្រធានបទទឹកដីកម្ពុជាក្រោមបានខ្លាយជាប្រធានបទសម្រាប់ជជែកគ្នាជាថ្មីក្រោយពីការរំលឹកខួប60សុខសប្បាយឆ្នាំនៃការកាត់ទឹកដីកម្ពុជាក្រោមទៅឲ្យប្រទេសវៀតណាមដល់អាណានិគមបារាំងក្នុងថ្ងៃទី4មិថុនាឆ្នាំ1968អ្នកតាមដាននយោបាយបានលើកឡើងថាការលើកឡើងពីការទាមទារទឹកដីកម្ពុជាក្រោមដោយអ្នកនយោបាយអាចធ្វើឲ្យកម្ពុជាមានចលាចលខណៈដែលកម្ពុជាត្រៀមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2013ប៉ុន្តែម
ការជជែកពីបញ្ហាទឹកដីកម្ពុជាក្រោមបានផ្ទុះឡើងវិញជាថ្មីនៅក្នុងសង្គមខ្មែរព្រះអង្គម្ចាស់ស៊ីសវត្ថិថុំមេកោជាអនុប្រធានគណៈកម្មាធិការកិច្ចការប្រទេសក្នុងគណៈកម្មាធិការចិនត្រៃរបស់គណៈបក្សសង្គ្រោះជាតិបានមានបន្ទូលថាការទៀមទាត់ទឹកដីកម្ពុជាក្រោមបានឬមិនបានអាស្រ័យលើការសារល្បងទ្រង់មានបន្ទូលថាបើធ្វើគឺអាចបាន បានគឺមិនបានអាស្រ័យទៅលើរញ៉េធ្វើឬមិនធ្វើណាដូច្នេះយើងមិនធ្វើយើងបានហើយបើសិនជាយើងធ្វើយើងអាចនឹងបានហើយរញ៉េយើងត្រូវតែធ្វើអតីតព្រះរាជលេខាផ្ទាល់របស់អតីតព្រះមហាក្សត្រនរោត្តមសីហនុព្រះអង្គម្ចាស់ធម្មិកាបានមានបន្ទូលបន្តថាគណៈបក្សសង្គ្រោះជាតិនឹងទាមទារមកវិញតាមការទូតដោយដាល់អតីតព្រះមហាក្សត្រធ្វើក្នុងករណីព្រះសត្វព្រះវិហារ คนอาจจะรวมตัวธนาคารในเรื่องของเชียงรุ่งลูกบ้านเตรียมเชียร์เตรียมมาฮีเตรียมเฮียมาฮิงจะตามมาถึงจะตามเพลย์ทูนะจะตามเพลย์ทูนนั่นจะตามเพลย์ธนาคารขณะประสบครูเชียร์บ้านเดือดแรงกิจเชิญเราให้ค่ะขณะประสบครูเชียร์ตอนนี้ในคู่บังน้องช่วยสังเกตช่วยเนี่ยน่าเนี่ยไม่ได้ให้ดูชนิดคือเราไปเดือดเชิญเดือดแรงนั้นได้ช่วงบ้านไปเชียร์ให้ใช้ยืมเงินเรียกจอมอยู่แต่วิธีจะตามเพลย์ทูนนั่นไม่เขียนเชียร์ได้ขนาดก็เอาขึ้นมากับผู้จีกรุ
ជាផ្លូវច្បាប់គឺអាចទៀមទាទឹកដីកម្ពុជាក្រោមបាននៅពេលដែលកម្ពុជាមានឱកាសព្រោះមានដឹកនាំខ្មែររាល់ស្ដេចខ្មែរមិនដែលមានអ្នកដឹកនាំណាឬក៏ស្ដេចអង្គណាបានទទួលស្គាល់ឬទីជាផ្លូវការទៅឲ្យយួននោះអត់មានទេហើយលើកពីនេះទៀតគឺមានតែការតវ៉ាទៀមទាប្រឆាំងជំទាស់ក្នុងការផ្ទេរនិងទៀមទារៀងដរាប់មិនដែលបានទទួលស្គាល់ទេអញ្ចឹងយើងគិតថាយើងចាត់ទុកថានេះជាទង្វើមួយដែលមិនស្របច្បាប់ហើយយើងនៅតែបន្តការទៀមទាជា
ដែលចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋហើយយើងក៏សាងប្រទេសជាតិយើងរួមទាំងសេដ្ឋកិច្ចរឹងមាំពីនោះយើងអាចនិយាយបានអាចធ្វើឬឡើងបានតាមផ្លូវអន្តរជាតិ មិនខុសពីលោកថៃសេដ្ឋាទេលោកបណ្ឌិតច័ន្ទវិបុលអ្នកឯកទេសផ្នែកវិទ្យាសាស្ត្រនយោបាយបានលើកឡើងថាកម្ពុជាអាចដាក់បណ្ដឹងសារទុកទៅកាន់តុលាការអន្តរជាតិដើម្បីសាររឿងកម្ពុជាក្រោបឡើងវិញបាន ខ្ញុំយល់ថាតាមគោលការណ៍ច្បាប់តាមអង្គហេតុនិងអង្គច្បាប់យើងនៅតែធ្វើបានយើងអាចនៅតែធ្វើបានយើងអាចដាក់ពាក្យបណ្ដឹងសារទុកដើម្បីឲ្យតុលាការវិទ្យាធ្វើការពិនិត្យសាររឿងនោះឬនេះហេតុផលដែលយើងនិយាយថាធ្វើបានដោយសារគឺទឹកដីកម្ពុជាបានកាត់ទៅបានកាត់ក្តីដោយរដ្ឋាភិបាលអាណាព្យាបាលបារាំង
ในปีนี้ก็ครบครองในขนมบอมในดวงฉันให้การกระไดมือเทียดซาวด์คือทัวร์ลาวในขนมปฏิบัติมีอยู่บ่ายมันยืนหากูการฉบับปฏิบัติในปีนี้ยืนเหมือนตอนนั้นทัวร์มันดังสาตกตัวตลาดการเฉียดในเงี้ยสมัติเพียบทุ่มเชียงการกระไดระบบเราทำเป็นบอลอันนั้นเฉียบบอลบารังใส่ในปีนี้มันลอยเตียงฉันตามตามกูการฉบับนี้คือยืนเชียร์วัดไอเกลียจะมีสมัติเพียบพอมีเพียบเป็นหนึ่งขนมการดับเป็นดังสาจิตไหมทำไมเอาตลาดการซาเรื่องในลำบุญ การเลือกตั้งครั้งนี้ตระบันลึกศอกไอซ์านเนี่ยน้องพิจารณาปะเพื่อจีจุนกัมพูชีจามเจ้าหนึ่งท่าจีเรื่องได้เหมือนอาจจะรุ่ยปรังบานตะโกนแบนใดกัมเจตรอมในหายจากกุศลสิงห์ตั้งแต่อิสราเอลได้นำมาปอนปูโดยสายสปมบุญในโครงการตะโกนนี้คือตาสเพียกุศลสิงห์ก็บานอนามัดหายหนึ่งสเพียรบอสะเพียปรังนึกก็บานอนามัดได้จงกรอยคือตะเพียเนี่ยได้วางสองโอริโอลรบอบรังนึกก็บานจีได้สำหรับมวยอ้อยอนวัตฉบับในการอนามัด เพียตั้งปีชนะนั้นตั้งเอาไว้ใบใดปฏิอันนามหายต่างเป็นนกมอระโหนมาเราเป็นนิเวศหกสปุกตามไปนั้นมันเมียนเรียนพระพิบากรรมเกียรตินะมันเคยอาเดตุนหรือกวากุมเนี่ยทำไมกรรมเกียรติเราไม่เลือกหลังทันในเมียนลาตะเพียบนั้นไปเคยกาปาวา ลูกศอกไอซ์บันหายการหลุดลาระบอบมันไตรกันอาปะสังครูเชียดปีกาเตียนเตี้ยตึกในกัมพูชีกรามท่าจิตาโคสนะบับบัญชา ต่อว่าไม่จะน้อยก็เวียดนามตะเพียงได้ตัวตึกในนิวิโจตึกขนมซาเพียร์รัฐสกุลยุงเวียดนามหายได้โจตึกขนมสมาชิกองการสหกิจได้เกิดตัวสกอร์แผ่นตีซาเพียร์นาวัตสกุลยุงเวียดนามรู้จะหายเช่นนี้การเลือกหลายนิวิกรอนในเกียร์การคุ้มสันอยู่ไปดังไม่บอกไปเช่าเกียร์รัฐโดยเกียร์ตรงทอมิกาวนั้นเลือกทีมซาลมังไงท่ากดไอเดียตะวินบ้านนักวินทาและเกียร์ตะวินนักเขียนจุดอ่อนเช่าเอาแต่เตียมุน ผมเอาเตี๋ยวเอาที่บอชลอนเอามุนไปบอกไปชาวเยาวชนเองชาวไทยมาตัดเตี๋ยวตามกราวเนี่ยนั่งมันทำอะไรดีบ้างลูกยงเต๋อประเทศเลขาธิการทหารระบอกกรมบัณฑิตสุพิจ้าบัญเจ้าท้ามันเมียนฉบับอันตรจิตนามุ้ยได้เอาไอ้กัมพูชีเตรียมเตี๋ยบานุตี บ้านได้ซาไซตามที่กราวยืนชูประจำที่กราวแม้ตั้งแต่ที่ ตั้งแต่ยาธบไตรบอกว่าประเทศเวียดนามโดยสลัดบัตรหายคราวที่ยิงมันดังชนะฮาเวียดนามไอ้ประเทศตั้งแต่ในสามสิบในสามนามเจ็ดสิบกรัมฉันกาสาวสไนตั้งแต่ยิงบันบังที่ยิงเจี๊ยบจีจีขมายยิงสาวสไนเด็กย้อมก็สาวสไนได้ผมมาทำไปยิงยี่ปีขมายอาณาจักรโตยิงคมนะตั้งแต่ขมายบานตรัมแต่สาวสไนมันก็เรื่องทางการเพียไว้แต่เมียน เดี๋ยวเสียอะไรก็ชมโตจีกาพัดการเพียกร้อมยึดบัตรบางนี้ยึดเตยจีประเทศเวียดนามบางเลือกทางดาวบางอันตรายจิตกลายนามวยได้ยึดอายทางเตียนเตียบานคือเหยียบเนียบยึดมือเคยเตยเหยียบเนียบศาสตราจารย์พนายประวัติศาสตร์ลูกสมบูรณ์มานาระบานเลือกล้างปีประวัติศาสตร์กัมพูชีกร้อมขนมรีดแปะบาดเจเจธาตีปีอย่างโดยเฉพาะจึงเจเจธาตีปีกรมจุ่มวยประบาดใส่หยดบัวจับพนามดำน้ำดำน้องแต่โตจุ่มวยหนึ่งอาณาจักรในปีจงเว้คืออาณาจักรนั้น จังตุ่มเนี่ยตุ่มลงเราเวียนหนึ่งอาณาจักรเวนในปีนู้นคือทำไมหนึ่งมิ้นต์ในกัมพูชีครั้งสุดท้ายที่ยุ่งปราบเหตุสมัยเนี่ยคือตุ่มในสันดอตลีเวกุ้งต่อไปจังตุ่มในยุ่งหนึ่งมิ้นต์ในตะกัวรุ่นนะอัตตอนมิ้นและคณะในการพัดเอาไอ้หรือก็มิ้นและคณะในการบัดบอมที่ในขนมสมัยประมาณเจเจธาติปีต้นตายไอ้จะสร้างภาพรักขมายกันได้ไอ้จะสร้างลูกจันทร์นี้หรือไอ้จะสร้างดอกติดมือจุ่มนุ่นไอ้จะพิจิตรมุ่งเนี่ยตรองค่ะในปีนู้น มีตัวเนื้อตัวน้องอ๋อจมูกหนึ่งอ่านน้ำในที่กลางเว้ยทำไมบานอ่านอย่างนี้เนี่ยประเพณีทำไมบานอ่านอย่างนี้เอาเมียนกาตั้งโต๊ะเอาเมียนกาตั้งกลมหลังดำไปช่วยกิจการมือจุ่มน้ำตาหรืออย่างนี้การสนับสมโดยสาธิตเมียนตัวน้องอ๋อหรือเมียนทำไมหนึ่งอ่านน้ำไปลูกมึงจึงสมใจได้เหมือนแม่นใจบานพอได้ได้สมิตาปิยัดปีสมใจได้ทำไมดำไปโยกคนได้จำโต๊ะจะยินดีให้คนนั้นสั่งที่ยินดี ลูกศาสตราจารย์สมบูรณ์มานาระบันทามทางฉันมาตุลุชนะบุกป้อนปรับบุญรวยใส่สมบูรณ์หรือเมียนตุ่มเนี่ยตุ่มน้องทำไมมวยปิดแต่น้องตลอดการเตรียมตีไอเดียริกน้องตลอดการปรุงไฟเราบอกทำไมยืมโครงการเตรียมตีไอเดียริกริชเชียนตลอดการบังคับบ้านในการบรรทุกการปราบบรรทุกสายเปรียบยีนั้นช่วยเมียนถักบัดบ้องหนึ่งพร้อมตุ่มตัวสกอลในอมนัยใบเบาได้ ហើយកិច្ចការបដិបត្តិនេះបារាំងទទួលស្គាល់នឹងផ្ដល់ឲ្យការគ្រប់គ្រងតែមិនមែនបានផ្ដល់ឲ្យដីទេណាឲ្យមានការគ្រប់គ្រង
ลูกสกิซานเนี่ยโน้มเปียกกระนาปะประชาชนกัมพูชีบันทลายท่ากาเตรียมเตี้ยดาลึกลางกันลองมกคือกรอนตาจีกาสายเตี้ยตายขมิ้นและกระนาฉบับการเลือกลางทางจุดเตรียมเตี้ยได้ปฏิบัติงานกรองหลงหกสับกมัยชนะไม่สู้ตลาดตะเพียบตะเตี้ยบ้านที่ไอ้สู้ในตลาดการนะในที่มีสมัติเกิดตัวเตี้ยดำไปยึดดำเตรียมเตี้ยเนาะมีอดมีตลาดการนะที่มอตัวเปียกยืงในยืงแค่สายทัดเตรียมเตี้ยนั้นมีสุดนั้นมีสุดเตรียมเตี้ยเนาะเตรียมเตี้ยสุดนั้นเตรียมเตี้ยบ้
ឲ្យតុលាការណាគេចេញមុខមាត់ដោះស្រាយឲ្យយើងវាអត់មានលោកយងពើបន្ថែមថាការទាមទារទឹកដីកម្ពុជាក្រោមគឺជាការដុតកម្ដៅមួយដែលធ្វើឲ្យមានបញ្ហាជាតិនិយមកើតឡើងហើយអាចធ្វើឲ្យប្រទេសមានចលាចលអញ្ចឹងកាលណាយើងដុតកម្ដៅយើងនឹងឡើងមានន័យថាធ្វើឲ្យយុវជនមួយចំនួនមហាជនមួយចំនួនដែលបានយល់ពីប្រវត្តិសាស្ត្រថ្មីថ្មីហ្នឹងមានការពុះកញ្ជ្រោលបញ្ហាជាតិនិយមបញ្ហាជាតិនិយមកាលណាពុះកញ្ជ្រោលទៅវាទៅអាចជ្រុលតែខ្ញុំថាអាចកញ្ជ្រោលទៅវាធ្វើឲ្យមានប្រទេសមានចលាចលនេះហើយដែលយើងបារម្ភពីព្រោះវាជាបោះឆ្នោតវាទីជាទៅបោះឆ្នោតសភាឆ្នាំ2018អញ្ចឹងអាចនឹងទៅជាគេហៅថាប្រធានបាក់ក្តៅសម្រាប់នយោបាយក្នុងការបោះឆ្នោតហ្នឹងអញ្ចឹងវាអត់មានអីទៅរួចទេយើងដឹងលក្ខខណ្ឌច្បាប់អន្តរជាតិហើយព្រះអង្គម្ចាស់ធម្មិកោមានបន្ទូលថាការចាត់ប្រកាន់ព្រះអង្គថាធ្វើនយោបាយប្រជាភិថុតដោយគ្រាន់តែព្រះអង្គលើកឡើងពីការទាមទារកម្ពុជាក្រោមនោះតើយុត្តិធម៌នៅឯណាចាយល់ឃើញនេះខ្ញុំមិនអាចនឹងអធិប្បាយបានទេសំណួរសួរថាតើកម្ពុជាយើងហើយនឹងខ្មែរយើងមានសិទ្ធិទាមទារយុត្តិធម៌ឬអត់តែប៉ុណ្្នឹងដូច្នេះបើសិនជាការទាមទារយុត្តិធម៌ជានយោបាយប្រជាភិថុតខ្ញុំទទួលមិនអាចនឹងរញមិនអាចនឹងបដិសេធទេគណៈគាត់ថាបើសិនជាយើងទាមទារយុត្តិធម៌យើងសុខជាតិធុតអានឹងខ្ញុំមិនដឹងថារញយុត្តិធម៌បែបទីខាងណាទេបើក៏ចាប់ពីថ្ងៃទី4មិថុនាឆ្នាំ1949មកដល់ថ្ងៃ4មិថុនាឆ្នាំ2017គឺជាខួប68ឆ្នាំគត់ដែលអាណានិគមបារាំងបានកាត់ផ្ទេរទឹកដីខ្មែរកម្ពុជាក្រោមដែលមានខាតសរុបចំនួន21ខាតទៅឲ្យប្រទេសវៀតណាមជាការកាត់ធ្វើឡើងតាមច្បាប់របស់បារាំងក្នុងឆ្នាំ1949តាមឯកសាររបស់សហគមន៍ខ្មែរកម្ពុជាក្រោមទឹកដីកម្ពុជាក្រោមមានផ្ទៃដី68,8965គីឡូម៉ែត្រក្រឡាហើយបច្ចុប្បន្នមានប្រជាជនរស់នៅជាង14លាននាក់មានវត្តអារាមពុទ្ធសាសនា567វត្តនិងមានព្រះសង្ឃខ្មែរជាង20,000អង្គគង់នៅកម្មវិធីនេះសហការឧបត្ថម្ភដោយ Lubert British International Preschool បង្កើននូវភាពឆ្លាតវៃដល់កុមារតូចនិងមានទំនុកចិត្តចំពោះលោកអ្នក Sanofi ជាក្រុមហ៊ុនឱសថឈានមុខគេនៅប្រទេសបារាំងផ្ដល់នូវដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់លើតម្រូវការប្រជាជននៅជុំវិញពិភពលោកSanofi មានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយ Sinvenju ជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារនិងអន្តរជាតិម៉ាស៊ីនទឹកដៅម៉ាករីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកក្រុមហ៊ុន Cooling Film មានទទួលប័ណ្ណ Sticker បន្ថយកម្ដៅក្នុងរថយន្តនិងក្នុងអាគារដែលមានប្រសិទ្ធភាពព័ត៌មានលម្អិតសូមតាក់ទងតាមទូរស័ព្ទលេខ093 32 00 23 092 99 8877កាហ្វេ Funon ជាសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរប្រើថ្នាំផ្សិត Trichoderma ចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងមកលេខ012 588 135និង012 599 246សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ទស្សនៈព្រឹត្តិការណ៍កម្ពុជាថ្ងៃទី4ខែមិថុនាគឺជាថ្ងៃដែលសហគមន៍ខ្មែរកម្ពុជាក្រោមនាំគ្នារំលឹកខួបនៃការបាត់បង់ទឹកដីកម្ពុជាក្រោមដែលត្រូវបានបារាំងដាក់បញ្ចូលក្នុងទឹកដីវៀតណាមនៅក្នុងអំឡុងពេលដែលបារាំងដាក់អាណាព្យាបាលលើកម្ពុជាក៏ប៉ុន្តែជាទូទៅគេតែសង្កេតឃើញមានភាពចម្រូងចម្រាសគ្នាខ្លាំងទាក់ទងនឹងបញ្ហានេះដោយភាគីវៀតណាមតែងតែបានលើកឡើងថាទឹកដីកម្ពុជាក្រោមជាកម្មសិទ្ធិរបស់វៀតណាមតាំងពីយូរមកហើយមិនមែនទើបតែអាណានិគមបារាំងកាត់ចេញពីកម្ពុជានៅឆ្នាំ1949នោះទេតើប្រកាសទៅកម្ពុជាបានបាត់បង់ទឹកដីកម្ពុជាក្រោមទៅវៀតណាមចាប់តាំងពីពេលណាមកយើងស្ដាប់ការអធិប្បាយរបស់សេលីណាដូចតទៅប្រវត្តិទឹកដីកម្ពុជាក្រោមដែលបារាំងហៅថាកូសាំងស៊ីន
ត្រូវបានកត់ត្រាទុកនៅក្នុងឯកសារប្រវត្តិសាស្ត្រជាច្រើនដែលមិនគួរជាបញ្ហាជំរុញចម្រាស់ដោយអ្វីដែលបានកើតឡើងនៅពេលនេះទេប្រសិនបើភាគីម្ខាងៗមិននាំគ្នាបកស្រាយទាញយកត្រូវតែរៀងៗខ្លួនទីនោះទឹកដីកម្ពុជាក្រោមត្រូវបានបារាំងកាត់ទៅឲ្យវៀតណាមនៅឆ្នាំ1944 ក៏ប៉ុន្តែគេក៏គួរតែទទួលស្គាល់ផងដែរថាច្បាប់ឆ្នាំ1944នោះមិនមែនកាត់ទឹកដីកម្ពុជាក្រោមចេញពីទឹកដីកម្ពុជាប្រគល់ទៅឲ្យវៀតណាមនោះទេពីព្រោះថាទឹកដីកម្ពុជាក្រោមនេះលែងស្ថិតនៅក្រោមការគ្រប់គ្រងរបស់កម្ពុជាតាំងពីរាប់រយឆ្នាំមកម្ល៉េះតាមកប៉ុន្តែនៅលើដីជាក់ស្ដែងកម្ពុជាបានចាប់ផ្ដើមបាត់បង់ការគ្រប់គ្រងលើទឹកដីកម្ពុជាក្រោមបន្តិចម្ដងៗតាំងពីអំឡុងសតវត្សរ៍ទី15ពីមកម្ល៉េ
ដែលមានឈ្មោះដើមថាខេត្តព្រៃនគរដែលមានឈ្មោះដើមថាខេត្តព្រៃកបន្តិចម្ដងបន្តិចម្ដងនៅក្នុងពេលដែលនគរខ្មែរធ្លាក់ចុះទុនខ្សោយដោយសារតែការគៀបសង្កត់ពីសៀមនិងអាណាមផងនិងដោយសារតែចំនួនផ្ទៃក្នុងដណ្ដើមរីបាឡាំផងនគរអាណាមក៏បានពង្រីកការកាន់កាប់ទឹកដីកម្ពុជាក្រោមជាលក្ខណៈអចិន្ត្រៃយ៍ដោយតាំងខ្លួនជាម្ចាស់ស្រុក កិច្ចប្រំឆ្នាំ1833ពូគឺប្រមាណជា37ឆ្នាំមុនពេលបារាំងចូលមកដាក់អាណានិគមនៅឥណ្ឌូចិនកម្ពុជាបានបាត់បង់ការគ្រប់គ្រងទឹកដីកម្ពុជាក្រោមស្ទើរតែទាំងស្រុងទៅហើយលើកលែងតែស្រុកត្រៀងដែលបាត់បង់នៅឆ្នាំ1833នៅពេលដែលព្រះបាទអង្គឌួងឡើងគ្រងរាជ្យលោកក៏ខ្មែរត្រូវបាត់បង់ឯករាជ្យស្ទើរតែទាំងស្រុងដោយត្រូវថិតក្រោមការត្រួតត្រារបស់នគរសៀមផងនិងនគរអាណាផង គឺនៅក្នុងស្ថានភាពនោះហើយដែលព្រះបាទអង្គឌួងត្រូវសៀមនិងអាណាមបង្ខំឲ្យចុះកិច្ចព្រមព្រៀងកាត់ខេត្តបៃតីយកទៅឲ្យសៀមហើយនឹងទទួលស្គាល់ឲ្យវៀតណាមបន្តកាន់កាប់ទឹកដីកម្ពុជាក្រោមតទៅទៀតចាប់ពីពេលចុះសន្ធិសញ្ញានោះហើយដែលប្រជាជនខ្មែរនៅកម្ពុជាក្រោមបាននាំគ្នារត់មករស់នៅខ្មែរកណ្ដាលវិញដោយសារតែពួកគេទទួលរងនូវការធ្វើទុកបុកម្នេញកាន់តែខ្លាំងឡើងពីសំណាក់ប្រជាជននិងអាជ្ញាធរអាណាមឈ្មោះភ
ដែលមានការបាត់បង់ជាតិពុលនិងការបាត់បង់ផងដែរនៅពីនោះហើយដូច្នោះហើយបានជាព្រះបាទអង្គឌួងស្វាស្វែងរកជំនួយពីអធិរាជណាប៉ូឡេអុងទី3របស់បារាំងដើម្បីមកទប់ទល់នឹងនគរសៀមនិងអណាមនៅឆ្នាំ1803បារាំងបានបញ្ជូនកងទ័ពទៅវាយលុកលើនគរអណាម រហូតដល់ដើមយកទឹកដីកម្ពុជាក្រោមមកកាន់កាប់នៅឆ្នាំ1800ហោសពីមុននឹងដាក់អាណាព្យាបាលលើកម្ពុជាវៀតណាមនិងឡាវហើយបង្កើតទៅជាសហភាពឥណ្ឌូចិនគូបញ្ជាក់ថានៅក្នុងសហភាពឥណ្ឌូចិននេះដែនដីកូសាំងស៊ីនឬកម្ពុជាក្រោមមានលក្ខណៈពិសេសពីប្រទេសកម្ពុជាវៀតណាមនិងឡាវកម្ពុជាវៀតណាមនិងឡាវគឺជាប្រទេសថាត់ក្រោមអាណាព្យាបាលបារាំងចំណែកឯកូសាំងស៊ីនវិញ នៅក្រៅប្រទេសបារាំងច្បាំងដណ្ដើមយកបានពីនគរអណាមនៅឆ្នាំ1803ហើយហោសពីមុននឹងដាក់អាណាព្យាបាលលើកម្ពុជាវិញនោះទេក៏ប៉ុន្តែបារាំងបានយកទឹកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនឯងដោយមានលក្ខន្តិកៈជាដែនដីបារាំងនៅមានសមុទ្រដែលហៅតាមភាសាបារាំងថា territoire d'outre-mer ជាឃើញថារហូតមកទល់នឹងពេលបច្ចុប្បន្ននេះបារាំងក៏នៅបន្តមានដែនដីនៅឯនេះសមុទ្រយ៉ាងច្រើនហើយដូចជានូវែលកាលីយូនីនិងប៉ូលីនេស៊ីហុងសេជាដើមដែលស្ថិ
បារាំងគ្រាន់តែបានប្រកាសទឹកដីកូសាំងស៊ីនដែលបារាំងច្បាំងដណ្ដើមយកពីវៀតណាមនៅឆ្នាំ1987ឲ្យទៅវៀតណាមវិញប៉ុណ្ណោះមិនមែនជាការកាត់យកពីកម្ពុជាទៅឲ្យវៀតណាមនោះទេទឹកដីកម្ពុជាក្រោមនេះកម្ពុជាបានបាត់បង់ការគ្រប់គ្រងតាំងពីមុនពេលដែលបារាំងចូលមកដាក់អាណានិគមនៅឥណ្ឌូចិនទៅទៀតគ្រាន់តែថាកម្ពុជាក៏មិនបានបោះបង់ការទាមទារយកទឹកដីកម្ពុជាក្រោមនេះពីវៀតណាមមកវិញនោះដែរ រហូតតតែមានច្បាប់បារាំងដែលសម្រាប់ជាប់ទឹកដីកូសាំងស៊ីនទៅប្រទេសវៀតណាមនៅឆ្នាំ1949ទើបធ្វើឲ្យកម្ពុជាលែងអាចធ្វើការតវ៉ាតាមផ្លូវច្បាប់ទាមទារយកទឹកដីកម្ពុជាក្រោមនេះមកវិញពីព្រោះថាបើយោងតាមគោលការណ៍នៃនីតិអន្តរជាតិព្រំដែនដែលបានសម្រេចទុកដោយមហាអំណាចអាណានិគមគឺជាព្រំដែនស្ថាពរដែលមិនអាចសើរើឡើងវិញបាន
កាតាប្រទេសមហាសេដ្ឋីអារ៉ាប់ដតុយកំពុងត្រូវបានប្រទេសជិតខាងដែលមានអារ៉ាប៊ីសាអូឌីតជាអ្នកនាំមុខនាំគ្នាបិទទំនាក់ទំនងការទូតនឹងព្រំដែនដោយគេចាត់ថាកាតាបានចូលរួមទំនុកបំរុងក្រុមជីហាតភារកម្មក្រុមប្រទេសអារ៉ាប់ជួនសមុទ្រពែតមានអារ៉ាប៊ីសាអូឌីតបារ៉ែនអេមីរ៉ាតអារ៉ាប់រួមនៅអេស៊ីបបានដាក់លក្ខខណ្ឌដើម្បីចំណុចឲ្យកាតាគោរពធ្វើឲ្យបានក្នុងចំណោមលក្ខខណ្ឌទាំងដើម្បីចំណុចនោះមាន
ខ្មែរជាចំណុចស្នូលនៅចំនួនរវាងកាតានិងប្រទេសអារ៉ាប់ក្នុងតំបន់យើងស្ដាប់មកពីសី ប្រទេសកាតាត្រូវបានអារ៉ាប៊ីសាអូឌីតនិងប្រទេសអារ៉ាប់ផ្សេងទៀតចោទប្រកាន់ថាបានទំនុកបំរុងសារព្រោះទ្រឹស្ដីអ៊ីស្លាមជីហាតជនយុមតាមរយៈកម្មវិធីផ្សាយរបស់ទូរទស្សន៍អាល់ហ្សាហ្សីរ៉ាតាមពិតទៅវាមិនមែនជារឿងគួរឲ្យភ្ញាក់ផ្អើលណាស់ទេដែលក្នុងពេលនេះក្រុមប្រទេសអារ៉ាប់ឈូងសមុទ្រប៉ែបបានបង្ខំឲ្យកាតាបិទស្ថានីយទូរទស្សន៍មួយនេះ បង្កើតឡើងនៅក្នុងឆ្នាំ1963ស្ថានីយទូរទស្សន៍អាល់ហ្សាហ្សីរ៉ាត្រូវបានគេរិះគន់ជាច្រើនឆ្នាំមកហើយថាមានទំនោរនយោបាយផលិតកម្មវិធីនិងផ្សព្វផ្សាយព័ត៌មានដែលលំអៀងទៅខាងក្រុមអ៊ីស្លាមជ្រុលនិយមមហិច្ឆតារបស់កាតាតាមរយៈទូរទស្សន៍នេះគឺធ្វើវាឲ្យទៅជាឧបករណ៍ផ្សព្វផ្សាយនិងបំពងសម្លេងទូទាំងពិភពអារ៉ាប់ គឺដោយសារភារកម្មនៅថ្ងៃទី11កញ្ញាឆ្នាំ2001នៅទីក្រុងញូវយ៉កដែលពិភពលោកទាំងមូលបានចាប់ផ្ដើមស្គាល់ស្ថានីយទូរទស្សន៍អាល់ហ្សាហ្សីរ៉ានេះមានតែស្ថានីយនេះមួយគត់ដែលបានផ្សាយសារវីដេអូរបស់បិនឡាដិនថតពីកន្លែងលាក់ខ្លួននៅក្នុងរូងភ្នំខាងជើងអាហ្វហ្គានីស្ថានគ្មាននរណាដឹងទេថាហេតុអ្វីទូរទស្សន៍នេះមានខ្សែអាត់វីដេអូដល់ពិសេសនេះសម្រាប់មនុស្សទូទៅក៏គ្មាននរណាចោទសួរដែរថាហេតុអ្វីគឺគេគ្រាន់តែ
ស្ថានីយ៍ទូរទស្សន៍អាល់ហ្សាហ្ស៊ីរ៉ាឲ្យទំនើបសម្បូរបែបមានកេរ្តិ៍ឈ្មោះស្មើនឹងCNN ឬក៏BBC អាល់ហ្សាហ្ស៊ីរ៉ាបានអូសទាញអ្នកជំនាញពីស្ថានីយ៍ទូរទស្សន៍ធំៗផ្សេងទៀតនិងអ្នកសារព័ត៌មានទូទាំងពិភពលោកឲ្យទៅធ្វើការឲ្យខ្លួនជាមួយនឹងប្រាក់ខែ1គុណជាពីរបន្តិចម្ដងៗទូរទស្សន៍អាល់ហ្សាហ្ស៊ីរ៉ាជាភាសាអារ៉ាប់និងជាភាសាអង់គ្លេសបានក្លាយជាស្ថានីយ៍ទូរទស្ស
ទំនើបដែលមើលទៅហាក់មានភាពបើកទូលាយលើកឡើងពីបញ្ហាជាក់ស្ដែងគ្រប់ជំពូកពលគឺខុសពីស្ថានីយ៍ទូរទស្សន៍សាមញ្ញផ្សេងទៀតក្នុងតំបន់អារ៉ាប់ដែលគ្រប់គ្រងដោយរដ្ឋហើយពុំមានកម្មវិធីសម្បូរបែបភាពល្បីល្បាញរបស់ទូរទស្សន៍នេះនៅក្នុងពិភពអារ៉ាប់និងក្នុងចំណោមអ្នកកាន់សាសនាអ៊ីស្លាមទូទៅបានចោទជាសំណួរនឹងការព្រួយបារម្ភបើសិនជាយើងក៏លើកមកមើលខ្លឹមសារនៃកម្មវិធីផ្សាយក៏ដូចជារបៀបចាត់ចែង
ពលរដ្ឋផ្ទាល់ទៅលើចរន្តអ៊ីស្លាមជ្រុលនិយមនៅទូទាំងពិភពលោកដោយសារតែកម្មវិធីផ្សាយរបស់ទូរទស្សន៍នេះក្នុងកំឡុងពេលផ្ទុះបដិវត្តន៍រដូវផ្ការីកតាមប្រទេសនៅតំបន់អារ៉ាប់នៅចុងឆ្នាំ2010ទូរទស្សន៍អាល់ហ្សាហ្សីរ៉ាបានបង្ហាញឲ្យគ្រប់គ្នាបានឃើញពីសមត្ថភាពដ៏មហិមារបស់ខ្លួនក្នុងការផលិតនិងផ្សព្វផ្សាយព័ត៌មានទាន់ហេតុការណ៍គឺពេលនោះហើយដែលប្រជាជនពិភពអារ៉ាប់នាំគ្នាតាមដាន
ដែលបន្តិចម្ដងបន្តិចម្ដងសកម្មជនទាំងនោះបានក្លាយជាជនអ៊ីស្លាមជនរយមដែលជើងរបស់ក្រុមជីហាតអង្គការរ៉ាឌីស្លាមឬក៏ក្រុមអាល់កៃដាទូរទស្សន៍អាល់ហ្សាហ្សេរ៉ាបានប្រកាន់ជំហរគ្រប់គ្រងក្រុមភេតរ៉ាអ៊ីស្លាមនៅអេហ្ស៊ីបយ៉ាងពេញមុខ ដោយគ្នាដែរទូរទស្សន៍នេះបានឆក់ឱកាសសង្គ្រាមនៅស៊ីរីធ្វើជាទីផ្សព្វផ្សាយអំពីការឈឺចាប់របស់ប្រជាជនស៊ីរីអ្នកកម្មសាសនាអ៊ីស្លាមនិកាយស៊ូនីតដែលត្រូវក្រុមអាឡាវីតរបស់ប្រធានាធិបតីបាសាអាឡាសាតកាប់សម្លាប់មានឧទាហរណ៍ជាច្រើនរាប់មិនអស់ដែលសំអាងថាទូរទស្សន៍អាល់ហ្សាហ្សេរ៉ាបានចូលរួមជំរុញឲ្យអ្នកកម្មសាសនាអ៊ីស្លាមក្រោកឈរឡើងធ្វើបដិវត្តន៍សាសនាហើយសងសឹករាល់អ្នកណាដែលរារាំងបដិ
ដែលបានបាយប្រាច់ការដល់ល្បីម្នាក់ជននេះតែងតែស្រែកផ្សព្វផ្សាយតាមកញ្ចក់ទូរទស្សន៍អាល់ហ្សាហ្សេរ៉ាអំពីវនីយអយុវជនអ៊ីស្លាមទាំងអស់នាំគ្នាទៅធ្វើជាជនជីហាតនៅស៊េរីនិងអ៊ីរ៉ាក់ហើយបានអំពីវនីយឲ្យអ្នកកាន់សាសនាអ៊ីស្លាមសងសឹកសម្លាប់ពួកអ្នកកាន់និកាយអាឡាវីតឬក៏និកាយស៊ីអ៊ីតគំប្រណីអៃសោះទោះបីជាកូនក្មេងក៏ដោយ ជនិកក៏បានអំពាវនាវឲ្យសហគមន៍អ៊ីស្លាមនាំគ្នាចូលប្រាក់ដើម្បីជួយទំនុកបម្រុងក្រុមជីហាតអ៊ីស្លាមគឺជននេះឯងដែលបានអំពាវនាវឲ្យក្រុមបះបោរនៅលីប៊ីសម្លាប់កាដាហ្វី
ប្រជាជនឈ្មោះអាល់ការ៉ាដាវីនេះបានអំពាវនាវនៅខែមិនិនាឆ្នាំ2013នៅលើកញ្ចក់ទូរទស្សន៍អាល់ហ្សាហ្សីរ៉ាថាត្រូវតែសម្លាប់ចោលទាំងអស់អ្នកណាក៏ដោយដែលគាំទ្របាសាអាល់អាសាតមិនថាទីហ៊ានប្រជាជនសាមញ្ញកូនក្មេងឬក៏ប្រមុខសាសនាអ៊ីស្លាមទេ ម្ដងប្រមាណថ្ងៃផងភេរវកម្មមួយបានកើតឡើងនៅវិហារមូស្គេរបស់អ៊ីម៉ាមអាល់ប៊ូទីដែលជាប្រមុខសាសនាអ៊ីស្លាមកណ្ដាលនិយមម្នាក់នៅក្រុងដាម៉ាស់ភេរវកម្មបានសម្លាប់មនុស្ស46នាក់រួមទាំងអ៊ីម៉ាមកណ្ដាលនិយមរូបនោះផងដែរនៅរវាងឆ្នាំ2011និង2012ទូរទស្សន៍អាល់ហ្សាហ្សីរ៉ាបានបាត់បង់អ្នកកាសែតមួយចំនួនធំដោយសារតែពួកគេបាននាំគ្នាលេងឈប់បើតាមការឲ្យដឹងគឺដោយសារតែមានភាពមិនចុះសម្រុងគ្នាការចេញពីបន្
ដែលបានធ្វើឲ្យប្រទេសអារ៉ាប់ គឺកត្តាទាំងអស់នេះហើយដែលបានធ្វើឲ្យប្រទេសអារ៉ាប់ក្បែរខាមានដូចជាអារ៉ាប៊ីសាអូឌីតបារ៉ែនអេហ្ស៊ីបនិងអេមីរ៉ាត់អារ៉ាប់រួមការទុកមិនសុខចិត្តចង់ឲ្យបដិស្ថានីទូរទស្សន៍នេះចោលតែយ៉ាងណាក៏ដោយការបញ្ជាឲ្យប្រទេសមួយបដិស្ថានីទូរទស្សន៍គឺជារឿងមួយហួសហេតុពេកណាស់បើសិនជាយើងឈលលើគោលការណ៍សេរីភាពសារព័ត៌មាននៅក្នុងវិបត្តិនេះគ្មានភាគីណាមួយសភាគីណាមួយខ្មៅទាំងស្រុងទេវិបត្តិតំបន់ដើមបូព
ដោយសារតែអារ៉ាប៊ីសាអូឌីតបានអូសទាញប្រទេសក្នុងតំបន់ផ្សេងទៀតឲ្យធ្វើសង្គ្រាមការទូតជាមួយកាតានៅពេលនេះក៏ដោយសារតែអារ៉ាប៊ីសាអូឌីតត្រណែននឹងភាពមានបានភាពល្បីល្បាញរបស់កាតានៅលើឆាកអន្តរជាតិហេតុផលនេះក៏វាបានគូផ្សំជាមួយនឹងទំនោររបស់កាតាដែលចេះតែខិតតែជិតអ៊ីរ៉ង់ដែលធ្វើឲ្យអារ៉ាប៊ីសាអូឌីតក្រៃក្រហាយទោះមានហេតុផលចាក់ស្រីយ៉ាងណាក៏ប៉ុន្តែមានហេតុផលធំមួយដែលគេស្នូនោះគឺចរន្
ក៏ប៉ុន្តែទន្ទឹមគ្នានោះពិភពលោកកំពុងតែឆ្លងកាត់វិបត្តិធ្ងន់ធ្ងរជាមួយនឹងសង្គ្រាមក្នុងពិភពអារ៉ាប់នៅស៊ីរីនៅអ៊ីរ៉ាក់និងយេម៉ែនដែលសុទ្ធតែជាសង្គ្រាមរវាងនិកាយអ៊ីស្លាមខុសគ្នាចរន្តភេរវកម្មជីហាតអ៊ីស្លាមបានរីកសាយភាយអូសទាញយុវជនមកពីគ្រប់ទិសទីដែលបានគំរាមកំហែងដល់សន្តិសុខពិភពលោក នេះគឺជាការទទួលខុសត្រូវរួមរបស់ប្រទេសអ៊ីស្លាមធំៗដែលសុទ្ធតែបានតាំងខ្លួនថាជាមេផ្សព្វផ្សាយសាសនាអ៊ីស្លាមមិនថាប្រទេសកាតាឬអារ៉ាប៊ីសាអូឌីតដល់ពេលហើយដែលប្រទេសអ៊ីស្លាមទាំងនោះត្រូវផ្សព្វផ្សាយសារសន្តិភាពនិយមបញ្ចប់ការសងសឹកនឹងរើសអើងស្អប់ខ្ពើមគ្នាទៅវិញទៅមក ស្ដាប់វិទ្យុបារាំង ដែលស្នាក់សារព័ត៌មានតើអត្តបទកាសែតដែលបោះពំផ្សាយនៅថ្ងៃគីនេះមានអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់អេងគីមហុងដូចតទៅរឿងធំរបស់កាសែតខេមបូឌៀដេលីនៅព្រឹកនេះលោកហ៊ុនសែនអំពាវនាវឲ្យធ្វើកំណែទម្រង់ដល់កម្រព្រោះខ្លាចចាញ់ឆ្នោតកាសែតរីកាថាលោកហ៊ុនសែនបានជំរុញឲ្យមន្ត្រីនិងក្រុមគ្រួសាររបស់ពួកគេកែប្រែអត្តចរិតបើពុំដូច្នោះទេប្រឈមនឹងការចាញ់ឆ្នោតដេលីចាត់ទុកថានេះគ
ទំព័រមុខដំឡើងពុំអសរធំធំកាសែតបានឡើងចំណងជើងថានាយករដ្ឋមន្ត្រីក្រើនរំលឹកដល់មន្ត្រីត្រូវធ្វើជាខ្ញុំបំរើដល់ស្មោះត្រង់របស់ប្រជាជនគឺមិនមែនធ្វើជាចៅហ្វាយប្រជាជនទេតែប្រធានរឿងនេះមិនបានខ្លាយជាប្រធានរឿងដល់គួរឲ្យចាប់អារម្មណ៍សម្រាប់កាសែតភ្នំពេញប៉ុទេនៅពីជំហៀងទំព័រមុខចាប់យកសម្ដីលោកហ៊ុនសែនមកធ្វើជាប្រធានរឿងសំខាន់ដែរគឺលោកហ៊ុនសែនប្រតិកម្មការិយគុណរបស់អង្គការសង្គមស៊ីវិល បតាមកាសែតការិយគុណរបស់លោកហ៊ុនសែនចំពោះអង្គការទាំងនោះបន្តពីពួកគេនៅតែបន្តរិះគន់បរិយាកាសនៃការបោះឆ្នោតដែលលោកចាត់ទុកថាជាចេតនាអាក្រក់និងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជារឿងនេះទំនងជាមិនសំខាន់ប៉ុន្មានទេសម្រាប់កាសែតខេមបូឌៀដេលីទើបកាសែតយកប្រធានរឿងនេះទៅដាក់នៅទំព័រខាងក្រោយដោយរីកាមកថាលោកនីជរមន្ត្រីវិបោតនារីគុណពីដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់
ដែលលីចាត់ទុកការិគុណរបស់លោកហ៊ុនសែនទៅកាន់អង្គការសង្គមស៊ីវិលទាំងនោះជារឿងមួយខ្លាំងមែនទែនដោយលោកចាត់ទុកថាការស្ងប់ចិត្តធ្វើត្រូវបានលុះណាតែពួកគេចូលកាន់កាប់វិមានសន្តិភាពឬក៏រុករកស្លាប់តែម្ដងខ្លឹមសារនេះក៏ត្រូវបានកាសែតកម្ពុជាថ្មីទាញជាចំណងជើងដាក់នៅខាងក្របមុខបន្តិចដែរក្រៅពីប្រធានរឿងទាំងនេះទាំងភ្នំពេញប៉ុស្តិ៍និងដេលី នៅពីជំហានទំព័រមុខដូចគ្នាបានចាប់អារម្មណ៍ពីព្រឹត្តិការណ៍យកញាតិដាក់នៅរដ្ឋាភិបាលបញ្ចូលថ្ងៃបាត់បង់ទឹកនៃកម្ពុជាក្រោមជាថ្ងៃបន់ជាតិតែយ៉ាងណាក៏ដោយរឿងនេះមិនបានស្ថិតនៅលើទំព័រកាសែតកម្ពុជាថ្មីនិងរដ្ឋស្មីកម្ពុជាដែលជាកាសែតមាននានាការទៅរករដ្ឋាភិបាលទេតែកាសែតទាំងពីរបានឆ្លៀតឡើងចំណងជើងនៅទំព័រមុខនាំពាក្យឲ្យលោកហ៊ុនសែនបានបញ្ជាឲ្យសមាជិកតាមចាក់ខ្លួនអ្នកបង្ហោះ Facebook ដែលប្រមាថថាសម្ដេចបានស្លាប់ត្រឡប់ទៅមើលរឿងធំរបស់កាសែតភ្នំពេញប៉ោះវិញជាមួយនឹងពុំអសរធំធំរដ្ឋាភិបាលនិងពង្រឹកយុទ្ធនាការប្រឆាំងគ្រឿងញៀនបន្ទាប់ពីចាប់ខ្លួនអ្នកពាក់ព័ន្ធឆ្នាំញៀនជាង 8000 នាក់នេះគឺជាការគូបញ្ជាក់របស់លោកកែកញ្ញានៅក្នុងពិធីអបអរសាទរទិវាអន្តរជាតិប្រជាប្រឆាំងគ្រឿងញៀនដែលធ្វើឡើងនៅកោះពេជ្រកាលពីម្សិលមិញ លោកអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង២នេះតទៅលោកអ្នកបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង២នៅ30នាទីលោកអ្នកបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលផ្សាយរៀងរាល់ម៉ោងម្ដងសូមអរគុណលោកសារដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះញៀនខ្ញុំសរពិសេសនៅ